mà câu đang thẳng. Mà câu đang còn lắm. ว่าจึงมาโยไฟไปโยโยไปที่จ่องๆอีกก็จะว่านะให้สับให้เห็นสตางค์ไปจ้ะจ่องๆเลยให้เพิ่มตัวแหละจังไงก็ที่ทับจ่องแค่จ่องสมาร์ทไหนสอนยมว่าเพียงว่ากระสับเวទៅរួចទៅផងគឺបាទទៅតបមិនស្អាតវិញទៅផងទៅស្អាតវិញផងចង់ឲ្យខ្ញុំបើខ្ញុំចង់ថារួចរួចមកឲ្យផងផងផ្លឹងមកឲ្យស្រួលអាទៅខ្ញុំក៏បាទThank you.
បាទកាត់ហើយបងប្អូនតម្លៃនៅយើងនេះតម្លៃ 6,000 លុយខ្មែរបងប្អូនលុយប្រាក់រៀលយើងហើយវាត្រូវ $1.50តម្លៃបាទនៅខ្មែរយើងវាហៀងធូរថ្លៃដែរតម្លៃប៉ុណ្្នឹងបងប្អូនបាទសម្រាប់ការកាត់សក់នេះបាទកាត់សក់បាទវីដេអូនេះមានតែប៉ុណ្្នឹងបងប្អូនអរគុណច្រើនជំរាបលាបងប្អូនបាទហើយសូមភ្លេចជួយ Subscribe ម្នាក់មួយផងបងប្អូនបាទដើម្បីទទួលបានវីដេអូជាបន្តបន្តទៀតបងប្អូនបាទនឹងទទួលបានវីដេអូថ្មីៗពីខ្ញុំបាទអរគុណច្រើនបាទ